រាល់ថ្ងៃខ្ញុំអត់ចង់ចេញវីដេអូផ្លះគោអីទេបងប្អូនដោយសារតែវាអត់ល្អមើលវាពិបាកមើលអញ្ចឹងណាបងប្អូនប៉ុន្តែថ្ងៃនេះចង់ចេញម្ដងសូមចេញវីដេអូផ្លះគោវីដេអូឆ្អើរគោម្ដងបងប្អូនដោយសារតែមានភ្ញៀវគាត់ថាកន្លែងខ្ញុំហ្នឹងអាំងសាច់ជ្រូកហើយប្រាប់គាត់ថាសាច់គោចឹងថ្ងៃនេះចង់បញ្ជាក់ជូនបងប្អូនថាអត់មានសាច់ជ្រូកទេកន្លែងប្អូនអាំងតែសាច់គោណាបងប្អូនហើយនេះបងប្អូន សាច់គោក៏មានខ្លាញ់ដូចសាច់ជ្រូកដែរបងប្អូនឲ្យតែគោថិតល្អអញ្ចឹងណាហើយគោខ្ញុំនេះគោស្រែបងប្អូនហើយបងប្អូនមើលនេះកន្លែងកផ្លូវហ្នឹងណាក៏វាមានខ្លាញ់ដែរបងប្អូនមិនបាច់ថាសាច់បាំងពោះទេណាសំបីតែកផ្លូវហ្នឹងក៏មានខ្លាញ់ដែរហើយនិយាយថាពីយើងហូបទៅឆ្ងាញ់ជាតិប៉ុន្តែខ្លាញ់គោខុសពីខ្លាញ់ជ្រូកបងប្អូនខ្លាញ់ជ្រូកយើងមើលទៅដឹងអាខ្លាញ់ជ្រូកតែខ្លាញ់គោបងប្អូននៅស្ទាក់ស្ទើរបងនៅស្ទាក់ស្ទើរមិនដឹងអើយសាច់គោឬសាច់ជ្រូកណា ដោយសារតែបងបែងចែកអត់ត្រូវតែបើថាខ្លាញ់ជ្រូកដាក់មើលមកដឹងថាខ្លាញ់ជ្រូក100%ហើយសម្រាប់សាច់គោបងប្អូនអាសាច់កាភ្លៅហ្នឹងក៏វាមានខ្លាញ់សាច់បាំងពោះរឹតតែដូចសាច់ជ្រូកទៀតហើយដូចសាច់ជ្រូក3ជាន់ចឹងឯងហើយនេះអញ្ចឹងបានខ្ញុំចេញវីដេអូផ្លះគោម្ដងកុំឲ្យបងប្អូនថាខ្ញុំកុហកអីចឹងណាចឹងសាច់អាំងក្លាស៊ីកូអត់កុហកភ្ញៀវទេធានាសាច់គោ100%ហើយគោស្រែទៀត និយាយទៅខ្ញុំទិញតកោតាមភូមិឯងបងប្អូនហើយបើថាគោថ្លឹងក៏ថ្លឹងគោស្រែដែរបងប្អូនដោយសារតែមានស្តង់អញ្ចឹងបងប្អូនខ្លះគាត់យកទៅលក់នៅនឹងស្តង់ហ្នឹងណាបងប្អូនហើយស្តង់ហ្នឹងគាត់លក់ចេញវិញគាត់ថ្លឹងជាគីឡូតែភាគច្រើនគឺខ្ញុំទិញគោតាមផ្ទះអត់ទិញគោថ្លឹងទេបងប្អូនដោយសារតែរកគោតាមផ្ទះអត់បានបានទៅថ្លឹងហើយយូរយូរថ្លឹងម្ដងណាបងប្អូនប៉ុន្តែខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនសាច់គោគឺសាច់គោអត់អាចកុហកភ្ញៀវថាអសាច់ជ្រូកកុហកភ្ញៀវថាសាច់គោណាអញ្ចឹងសាច់គោគឺសាច់គោនេះបងប្អូនអាចមើលបាន ត្រង់កន្លែងហ្នឹងដូចសាច់ជ្រូកចឹងឯងបងប្អូនហើយបងប្អូនអើយសាច់ចប់ស្បែកសាច់ចប់ខ្លាញ់បងប្អូនមើលដឹងតាស្បែកគោមិនស្បែកជ្រូកមិនបងប្អូនដឹងហើយប្រហែលជាបងប្អូនហូបទៅផុយឆ្ងាញ់ចឹងណាខ្ទិះដូចសាច់ជ្រូកអីចឹងទៅបងប្អូនគិតថាស្បែកគោឯណាផុយចឹងអត់ទេណាបងប្អូនគឺថាស្បែកគោ100%អញ្ចឹងវីដេអូនេះខ្ញុំផ្លះជូនបងប្អូនមើលស្រស់ស្រស់អញ្ចឹងហ្មងក៏ពិតខ្ញុំអត់ចង់ចេញវីដេអូផ្លះគោទេវាពិបាកភ្នែកមើលពេកបងប្អូនហើយណាមួយតែខ្ញុំផុសអញញ៉ៃទៅគឺថាខូច page ខ្ញុំទៀតពេលដែលផុសទៅ page អត់រីកខូច page ជាប់លឿងជាប់ក្រហមអីចឹងណា Facebook ចាប់ហ៎បងប្អូនអត់មែនផុសបានតាមចិត្តយើងទេអញ្ចឹងក៏ខ្ញុំអត់សូវដែរបានផុសដែរបងប្អូនគោមួយមូលមួយមូលអញ្ចឹងខ្ញុំផុសតែគោបយួរហើយអីចឹងណាហើយបងប្អូនកុំឆ្ងល់ថាស្បែកគោឯណាផុយតុនអញ្ចឹងអញ្ចឹងស្បែកគោផុយតុនហ្នឹងដោយសារតែតិចនិចអ្នកឆ្អើរអ្នកអីចឹងបងប្អូនគាត់ចេះឆ្អើរចេះអីទៅស្បែកវាផុយតុនហូបទៅមានជាតិឆ្ងាញ់ចឹងបងប្អូនកុំគិតថាអូសាច់ជ្រូកទេផុយអញ្ចឹងមិនមែនសាច់គោមកវិណាទេអាពិតទៅមិនកុហកបងប្អូនទេទៅកុហកធ្វើអីបងប្អូនសាច់គោប្រាប់សាច់គោសាច់សាច់ជ្រូកប្រាប់បងប្អូនថាសាច់ជ្រូកហើយអត់កុហកទេបងប្អូនមើលកន្លែងនេះកន្លែងក្រោមកកនេះណាដូចសាច់ជ្រូកមែនទែនប៉ុន្តែវាមិនមែនសាច់ជ្រូកទេហើយបងប្អូនតិចថាមួយមូលនឹងសាច់ជ្រូកទៀតខ្ញុំហួសចិត្តហ្មងអញ្ចឹងវីដេអូហ្នឹងក៏មានបដាប៉ុណ្ណឹងដែរបងប្អូនមិនមែនថាផុសហ្នឹងផ្ចាញ់ផ្ចាលបងប្អូនអីទេគ្រាន់តែចង់បញ្ជាក់អញ្ចឹងណាបងប្អូនបញ្ជាក់ថាសាច់គោពិតពិត